Hello everyone, welcome back to my channel Widget Dragon Cars. Today I will check this truck and looking for some various cars here. Okay, let's check together. សួស្តីអ្នកទាំងអស់គ្នាជួបខ្ញុំជាថ្មីជាមួយនឹងវីដេអូថ្មីហើយវីដេអូនេះខ្ញុំនឹងធ្វើការកាយដីខ្សាច់ដើម្បីស្វែងរកកូនឡានតូចៗដែលកប់នៅក្នុងដីខ្សាច់នេះបាទឥឡូវមុននឹងកាយគឺខ្ញុំធ្វើការដាក់ទឹកដើម្បីឲ្យខ្សាច់វាធ្លាក់ចុះក្រោមបាទដើម្បីឲ្យខ្សាច់ធ្លាក់ចុះក្រោមទៅគឺយើងនឹងឃើញឡានឡានមានឡានអីខ្លះបាទឥឡូវយើងដាក់ទឹកសិនបាទនេះយើងឃើញហើយអ្នកទាំងអស់គ្នានេះយើងឃើញហើយឥឡូវយើងមើលនេះឥឡូវគេនេះឡានគីអ្នកទាំងអស់គ្នាឡានគីទុកលើថ្មនេះសិននេះគឺយន្តហោះអ្នកទាំងអស់គ្នាធំភេកចៈឥឡូវយកទុកលើថ្មទុកវាហាលលើថ្មសិននេះគឺជាប្រភេទអាគារមួយទៀតណាអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវគឺយកមកទុកទុកលើថ្មហ្នឹងសិនSpider-Man នេះគឺប្រភេទ Super Car แล้วយកខាងនេះម្ដងនេះគឺប្រភេទ Monster Truck ប្រភេទ Monster Truck very nice ពិតជាស្អាតមែនតើឥឡូវយើងដាក់វាមកកោនៅកន្លែងនេះសិនហើយយើងរោបន្តទៀតនេះគឺ police car ឡានប៉ូលីសឥឡូវយកមកកោវាលើថ្មតើស្វែងរកបន្ថែមទៀតនេះអាគារនេះគារដីគារថ្នល់គារអីហ្នឹងនេះគឺឡានដឹកទំនិញ logistic ប្រភេទឡានដឹកទំនិញដឹកអីវ៉ាន់ដឹកអីហ្នឹងអ្នកទាំងគ្នាឥឡូវមកកោបន្តទៀតនេះគឺឡានក្រុងឡានសាលាអ្នកទាំងគ្នាឡានដឹកសិស្សឡានដឹកសិស្សIron Man Iron Man ឡាននេះប្រភេទឡានគេជិះលេងដូចនៅរមណីយដ្ឋានឬក៏នៅតាមភ្នំតាមអីណាអ្នកទាំងគ្នា
bà là dân cai mơ bà nơi so lan ấy tiết muối này cứ po sạch mền tén bong bồnទាំងអស់គ្នាបាទពណ៌ស្អាតមួយនេះក៏ពណ៌ស្អាតដែរប្រភេទឡានដឹកទំនិញដូចគ្នាបាទប្រភេទ logistic បាទទុកបានទេឥឡូវយើងកាយបាទកាយមើលថែមទៀតថាតើអស់បាទអស់ឬនៅបាទអ្នកទាំងអស់គ្នាអញ្ចឹងនៅសល់មួយចុងក្រោយបាទបងប្អូនទាំងអស់គ្នាអញ្ចឹងបើសិនជាចូលចិត្តការធ្វើវីដេអូដែលតាក់ទងជាមួយឡានបាទផ្សេងឡានជ័រឡានដែកអីហ្នឹងសូមជួយចុច like ម្នាក់មួយជាពិសេសបងប្អូនដែលមិនទាន់បានជួយចុច subscribe សូមជួយចុច subscribe ម្នាក់មួយផង Okay everyone, if you like this video please help me subscribe to my channel. See you next time. Good luck everybody.